បាទក្រៅនេះវត្តមានខ្ញុំបាទស៊ិនសុភិរមរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់ក៏សូមអញ្ជើញលោកអ្នកបាទតាមដានទស្សនានៅព័ត៌មានជាតិសំខាន់សំខាន់ជាច្រើនទៀតក្នុងម៉ោងផ្សាយ BTV Top Story របស់ព័ត៌មាន BTV នៅពេលរសៀលនេះលោកអ្នកជាទីមេត្រីលើកឡើងទៅនឹងបច្ចុប្បន្នភាពនៃបញ្ហាវីរុស COVID-19 បើយោងតាមការចេញនៅសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្ហាញអំពីករណីវិជ្ជមានថ្មីសរុបនៅថ្ងៃទី30ខែមីនាឆ្នាំ2021នេះគឺមានការរកឃើញករណីសរុបថ្មីគឺដល់ទៅចំនួន105ករណីថ្មីក្នុងនោះគឺក្នុងសហគមន៍បាទមានសរុបហ្នឹងគឺមានចំនួន100បាទបានន័យថាករណីដែលរកឃើញថ្មីក្នុងសហគមន៍គឺ104អ្នកនៅថ្ងៃនេះហើយមានមួយករណីទៀតគឺជាករណីដែលធ្វើដំណើរឆ្លងប្រទេសចូលមកអញ្ចឹងសរុបនៅថ្ងៃនេះគឺមានចំនួន105ករណីបូកសរុបទៅនឹងករណីដែលរកឃើញនៅថ្ងៃនេះ105ករណីនោះគឺបានន័យថាមានការកើនឡើងករណីឆ្លងសរុបដល់ទៅចំនួន2377ករណីទៅហើយក៏ប៉ុន្តែនៅក្នុងចំណោមករណីនៃការឆ្លងសរុបនោះដែលយើងឃើញថានៅក្នុងសហគមន៍យើងនិយាយដល់ឡាយគឺសរុបមកដល់ថ្ងៃនេះគឺទាំងអស់1851អ្នកក្នុងចំណោមនោះគឺស្រីមានចំនួន915អ្នកប្រុសមានចំនួន936អ្នកនេះនិយាយដល់ឡាយពាក់ព័ន្ធទៅនឹងករណីឆ្លងសរុបបាទគិតតាំងពីក្នុងថ្ងៃទី20ខែកុម្ភៈរហូតមកដល់ថ្ងៃទី30ខែមីនាឆ្នាំ2021ដែលជាព្រឹត្តិការណ៍ឆ្លងចូលក្នុងសហគមន៍20កុម្ភៈនោះបាទហើយក្នុងចំណោមករណីឆ្លងសរុប2377ករណីឆ្លងក៏ជាសះស្បើយនោះបានចំនួន1176ករណីហើយអ្នកដែលកំពុងតែសម្រាប់ព្យាបាលក្នុងទីពេទ្យនៅសល់ចំនួន1186ករណីទៀតបានថានៅសល់1186អ្នកទៀតកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរាជធានីភ្នំពេញនិងក្នុងខេត្តរាជធានីទាំងអស់នោះបាទប្រិមត្តជាទីមន្ត្រីប៉ុន្តែគួរសោកស្ដាយដែរគិតមកដល់ថ្ងៃនេះក៏ឃើញថាករណីបាត់បង់ជីវិតគឺមានត្រឹមតែចំនួន11ករណីដដែលទេបាទក្នុងនោះគឺមានស្រីចំនួន4នាក់និងប្រុសចំនួន7នាក់នេះគឺជាករណីដែលបាត់បង់ជីវិតបា